ចឹងយើងសិក្សាបន្តអំពីបៃតិចិត្តសាស្ត្រដែលមានការឆ្អែតទាំងកាយឆ្អែតទាំងចិត្តហើយនៅក្នុងនោះមានប្រភេទរបស់បៃតិ5យ៉ាងតាំងពីបៃតិបន្តិចបន្តួចរហូតដល់បៃតិថ្នាក់ឈានគឺផរណាបៃតិដែលមានកម្លាំងក្នុងការគ្របសង្កត់និវរណៈធម៌ហើយនៅក្នុងការឧបមាបៃតិលោកលើកឧបមាប្រៀបដូចជាបុរសធ្វើដំណើរផ្លូវឆ្ងាយទៅកាន់ផ្លូវកន្តរៈហើយក៏មានញើសហូរចេញនឿយហត់ត្រោមកាយស្រេកទឹកគ្រាឃើញបុរសម្នាក់ទៀតក៏សួរថាទីណាមានទឹកបុរសគ្រាន់តែលើក៏មានបៃតិថានឹងបានទឹកនោះផឹកហ្នឹងហើយដូច្នេះគឺសម្រាប់បៃតិហ្នឹងគឺមានកម្លាំងក្នុងគណៈដែលបានលើថាទឹកនឹងហូរព្រោះដើរផ្លូវកន្តរៈផ្លូវកន្តរៈនឹងមានន័យថាផ្លូវដែលមានអន្តរាយផ្លូវដែលគួរឲ្យភ័យខ្លាចអញ្ចឹងណាហើយនៅក្នុងទីនេះសំដៅយកផ្លូវដែលពិបាកក្នុងការរត់ទឹករត់អីក្នុងការបរិភោគដល់ពេលដើរដើរទៅវាចេះតែហត់នឿយហត់ខ្វះទឹកខ្វះអីផឹកអញ្ចឹងទៅហ្នឹងហើយអញ្ចឹងរាងកាយហ្នឹងគឺនឿយហត់ហើយដើរច្រើនត្រូវការទឹកហ្នឹងហើយអត់មានទឹកសោះផ្លូវហ្នឹងអញ្ចឹងគ្រាន់តែលើគេនិយាយថាអូទីនោះមានទឹកគ្រាន់តែលើភ្លាមអត់តន់បានផឹកទឹកអត់តន់ទៅដល់ដំណងទឹកទេប៉ុន្តែចិត្តនឹងចាប់ផ្ដើមសប្បាយភ្លាមហ្នឹងអាហ្នឹងគឺលោកឧបមាលើកទី7បៃតិតាមប៉ាត់នៅក្នុងអត្ថកថាលោកលើក2ក្នុងអត្ថសារលីនោះលើកអំពីបៃតិនឹងសក់ហ្នឹងសក់នៅក្នុងអង្គឈានហ្នឹងណាសក់នៅក្នុងអង្គឈានលោកលើកឧបមាដូចជាសក់ហ្នឹងវាប៉ណិតជាងវាល្អជាងអញ្ចឹងនៅពេលដែលបុគ្គលនឹងបានទៅដល់កន្លែងទឹកហ្នឹងបានផឹកតែម្ដងដូចជាសុខៈគ្រាន់តែលឺហើយត្រេកអរគឺដូចជាបៃតិដល់តែបានផឹកតែម្ដងទៅដល់កន្លែងហ្នឹងហើយបានលុបមុខបានលាងខ្លួនបានផឹកយ៉ាងឆ្អែតស្កប់ស្កល់ក្នុងពេលនោះដូចជាសុខៈហ្នឹងអាហ្នឹងនិយាយពីសភាពរបស់ចិត្តហ្នឹងណានឹងនៅពេលដែលវាកើតឡើងហ្នឹងសុខៈហ្នឹងវាប៉ណិតជាងវាដូចជាមានដូចគេថាឧបមាដូចជាបរោះហ្នឹងឬក៏បុគ្គលហ្នឹងបានទៅផឹកទឹកហ្នឹងតែម្ដងហ្នឹងហើយអញ្ចឹងដូចមិញហ្នឹងបានលើកអំពីព័ត៌មានថាទៅចូលរួមសន្ទនាធម៌អញ្ចឹងញាតិញោមដែលចង់ទៅស្ដាប់ហើយក៏មានបៃតិហ្នឹងហើយបៃតិថាចង់ទៅបៃតិហ្នឹងជាមួយនឹងមហាកុកុសលហ្នឹងហើយចូលរួមសន្ទនាធម៌អញ្ចឹងទៅបានជួបជុំពុទ្ធមាប្រកាសសាសមិនថាថ្នាក់ជាតិសឹកនេះទេគឺកូនណងថាអ្នកខ្លះរៀនហើយដែរស្គាល់មុខគ្នាទេស្ងើអីគ្រូហ្នឹងក៏មិនដែរឃើញមុខញាតិញោមហ្នឹងក៏ថ្មមិនស្គាល់អញ្ចឹងក៏គិតថាដើម្បីបង្កើតជាមិត្តធម៌រួមគ្នាស្គាល់គ្នាតែណាសិស្សទាំងអស់មានពេលស្គាល់គ្នាមិនតែស្គាល់តែអាត្មាទេបើអាត្មានឹងញាតិញោមស្គាល់ច្រើនហើយបើនឹងញាតិញោមអាចបង្កើតភាពស្និទ្ធស្នាលនិងស្គាល់មិត្តធម៌ផ្សេងទៀតនិយាយរាប់អានគ្នាក្នុងផ្លូវព្រះធម៌ជាធម្មញាតិពួកអ្នករៀនធម៌ទៅយូរៗទៅបាត់ញាតិដែរណាបាត់អ្នកបុលដើរលេងបាត់អ្នកបុលទៅផឹកស៊ីហ្នឹងហើយតែអញ្ចឹងមិនថាយើងត្រូវការឲ្យមានគ្នាច្រើនអីទេគាត់ថាយើងមានធម្មញាតិធម្មមិត្តទៅយើងស្គាល់គ្នាទៅរាប់អានគ្នាក្នុងផ្លូវព្រះធម៌ទៅណាក្នុងការជួបគ្នាសាងសេចក្តីល្អជាមួយគ្នាទៅជាសប្បុរសស្គាល់គ្នាសត្វគប់បណ្ឌិតសត្វគប់សប្បុរសណារាប់អានគ្នាទៅណាក្នុងផ្លូវព្រះធម៌អស់មិត្តដែលនាំទៅក្នុងផ្លូវអបាយមុខប៉ុន្តែយើងមកមានមិត្តជាធម្មមិត្តវិញហ្នឹងហើយមិត្តប្រកបដោយធម៌ឥឡូវឯងអាចកោផ្លូវចិត្តណាបានស្គាល់គ្នាទៅកុំណងនេះចឹងឯងទេ
ហើយនឹងបានចែករំលែកធម៌ផ្សេងផ្សេងដើម្បីជាប្រយោជន៍ហ្នឹងអញ្ចឹងគ្រាន់តែលើឲ្យសប្បាយចិត្តហ្នឹងឯងដូចព្រះសម្មាសម្ពុទ្ធនៃយើងពេលដែលជួបក្នុងកັບខាងដើមក្នុងការពេញបារមីហ្នឹងនៅជាសមេធៈតបនោះហ្នឹងឯងគ្រាន់តែលើពុទ្ធជាកោថានៅបន្តពីនេះទៅ4អសង្ខេនឹងមិនសែនកាប់ទៀតអ្នកនឹងបានត្រាស់ដឹងជាព្រះសម្មាសម្ពុទ្ធព្រះនាមសមណគោតមពេលដែលព្រះអង្គព្រះសម្មាសម្ពុទ្ធព្រះនាមទីបង្កជាកោហ្នឹងគឺព្រះអង្គថា4អសង្ខេនឹង1សែនកាប់ទៀតប៉ុន្តែព្រះបរមពុរិស័ទជាសមេធៈតបឬពាក្យប៉ុណ្ណឹងឬព្រះពុទ្ធដីកាព្យាករប៉ុណ្ណឹងពុទ្ធព្យាករប៉ុណ្ណោះហាក់បីដូចជាត្រាស់ដឹងក្នុងថ្ងៃស្អែកបៃតិកាឡើងតែយូរណាស់តាន់បានការត្រាស់ដឹងដែលដល់ព្រះអង្គត្រាស់ដឹងដូចជាសុខៈអញ្ចឹងគេថាបានទទួលអ្វីៗគ្រប់បែបយ៉ាងបានពាល់ត្រូវនៅសភាវៈបានត្រាស់ដឹងលោកកតរៈធម៌បានសัพพញ្ញត្តញ្ញាណហ្នឹងហើយតែលឺហ្នឹងកើតបៃតិដូចត្រាស់ដឹងក្នុងថ្ងៃស្អែកអញ្ចឹងលឺហ្នឹងក៏ជាកម្លាំងផ្លូវចិត្តជាធម៌ទីផ្លូវចិត្តមួយហ្នឹងបៃតិពើអាចតិរីនឹងប៉ុណ្ណឹងណាជាការឧបមាហើយលក្ខណៈតិចតុកៈរបស់បៃតិមួយគឺសម្បិណាសម្បិយាយនៈលក្ខណៈមានការឆ្អែតជាលក្ខណៈឆ្អែតនឹងឆ្អែតទាំងកាយឆ្អែតទាំងចិត្តបើពាក្យឆ្អែតក្នុងភាសាខ្មែរយើងក៏ប្រើនៅក្នុងសភាពដែលចង្អៀតចង្អល់ចិត្តក៏ប្រើដែរប្រើជាមួយទោសៈក៏ប្រើក្នុងន័យខ្លះដែរឧទាហរណ៍ថាមានរឿងដែលគេធ្វើឲ្យលំបាកចិត្តអីចឹងខ្ញុំឆ្អែតចិត្តណាអាហ្នឹងយើងនិយាយចឹងដែររស់នៅជាមួយគាត់អស់20 30ឆ្នាំហើយមិនគួរណាគាត់ធ្វើរឿងហ្នឹងដាក់ខ្ញុំនឹកឃើញដល់រឿងហ្នឹងពេលណាហើយខ្ញុំឆ្អែតចិត្តណាហ្នឹងពាក្យហ្នឹងញាតិញោមធ្លាប់ឮដែរហើយក៏អ្នកខ្លះធ្លាប់ប្រើឬក៏ធ្លាប់ប្រើខ្លួនឯងក៏មិនដឹងតែអាត្មាធ្លាប់ឮអ្នកនិយាយហ្នឹងខ្ញុំឆ្អែតចិត្តណាឆ្អែតណាស់ឆ្អែតហ្នឹងស្ដាប់មើលទៅពាក្យរបស់គាត់ហ្នឹងគឺមិនមែនឆ្អែតដោយបិតិទេពាក្យឆ្អែតរបស់គាត់គឺវិណែនក្នុងអោរាវិណែនក្នុងចិត្តនៅពេលដែលជួបរឿងបែបនោះនេះជាអកុសលជាតោសមូលចិត្តទេណាហ្នឹងហើយប៉ុន្តែពាក្យខ្មែរយើងក៏យកពាក្យហ្នឹងទៅប្រើដែរអញ្ចឹងពាក្យតែឆ្អែតនេះគឺជាឈ្មោះនៃភាពរីករាយផ្លូវចិត្តហ្នឹងជាសុខផ្លូវចិត្តជាសោមនស្សតាមផ្លូវចិត្តព្រោះវាកើតមកសោមនស្សណាអញ្ចឹងធ្វើឲ្យកាយហ្នឹងវាឆ្អែតហើយទី2កាយចតៈសម្បិណណៈរក្សាមានការធ្វើឲ្យកាយនឹងចិត្តឆ្អែតជាកិច្ចណាធ្វើឲ្យកាយនឹងចិត្តនឹងឆ្អែតអញ្ចឹងកាយក៏ឆ្អែតចិត្តក៏ឆ្អែតសភាពរីករាយហ្នឹងហ្នឹងអញ្ចឹងនៅក្នុងនេះដែលពាក្យថាកាយក្នុងទីនេះគឺលោកសំដៅក្នុងដីកាលោកបយលពាក្យថាញ៉ាំងកាយឲ្យឆ្អែតនេះកាយនឹងសំដៅយកចិត្តសត្វឯចិត្តសំដៅយកចិត្តនេះលោកសំដៅយកនាមធម៌ទេខ្ញុំនេះកាយនេះញ៉ាំងកាយក្នុងទីនេះលោកសំដៅយកនាមធម៌គឺចិត្តសត្វចិត្តសត្វឯគេយកខ្លួនឯងជាចិត្តសត្វហើយញ៉ាំងឯទៀតកន្លែងហ្នឹងគឺញ៉ាំងចិត្តសត្វអតីតដែលប្រកបជាមួយនឹងបៃតិហ្នឹងមានចិត្តសត្វអីដែលកើតជាមួយនឹងបៃតិហ្នឹងបានអញ្ចឹងយើងនឹងរៀននៅក្នុងចុងកន្លែងមេរៀនចុងក្រោយតតុពយមិសកណីយើងទៅរៀនចិត្តស្បៃតិចិត្តសັດកើតជាមួយចិត្តសັດបានប៉ុន្មានវាខ្លួនឯងនឹងចិត្តសັດដតីទៀតដែលកើតជាមួយនឹងបៃតិមានប្រមាណដូចមានប្រមាណចិត្តសັດ
ព្រោះបៃតិនឹងមិនមែនការតតឯងទេវាការជាមួយចិត្តសឹកដតៃទៀតពីការមួយចិត្តណាដែលជាសមមនោះហើយចិត្តសឹកដតៃដែលការជាមួយខ្លួនហ្នឹងក៏ចិត្តសឹកណាដែលអាចការជាមួយនឹងសមមនោះបានដែរដូចតែឲ្យដូចតោចតកចិត្តសឹកហើយហ្នឹងបៃតិការជាមួយមិនបានទេព្រោះក្រុមគាត់នៅតែជាមួយតោសៈពីសមឆរិយៈកកចៈហ្នឹងក៏នៅតែក្រុមជាមួយតោសៈអញ្ចឹងពាក្យថាញ្ញាណកាយក្នុងទីនេះលោកបញ្យល់ថាញ្ញាណនាមកាយទេមិនមែនរូបកាយទេណាហ្នឹងហើយពុទ្ធមាពីមុនក៏ធ្លាប់ច្រឡំដែរពាក្យកាយហ្នឹងជាតែគិតតែរូបកាយពួកកាយហ្នឹងវាមានរូបកាយផងមាននាមកាយផងហើយលោកដាក់កាយមកធ្វើអីសម្បីពួកចិត្តសឹកយើងរៀនទៅទៀតមានកាយបស្សតិចិត្តបស្សតិកាយបស្សតិក៏មិនមែនសម្ដៅយករូបកាយដែរមិនមែនស្ងប់កាយទេហើយលោកនឹងបញ្យល់ទៅទៀតនៅក្នុងដល់ពេលហ្នឹងអាត្មានឹងបញ្យល់ថាកាយហ្នឹងសម្ដៅដល់គេទៀតអញ្ចឹងដូចគ្នាដូចណាពាក្យកាយនេះលោកសម្ដៅយកនាមកាយគឺចិត្តសឹកដតីក្រៅអំពីបៃតិឧទាហរណ៍ថាចិត្តសឹកណាដែលកើតជាមួយនឹងបៃតិឧទាហរណ៍ថាសទ្ធាឧទាហរណ៍ថាសតិហេរិអត់ទៅប៉ះអីចឹងប្រហែលថាកើតជាមួយនឹងសទ្ធាចិត្តសឹកហើយបៃតិនឹងកើតជាមួយមហាកុសលដែលជាសោមនស4ដួងនឹងហើយចិត្តសឹកក្នុងពេលហ្នឹងឧទាហរណ៍សទ្ធាកើតជាមួយបៃតិអញ្ចឹងសក្តិជ្រះថ្លាជាមួយនឹងព្រះរតនត្រ័យជឿថាព្រះរតនត្រ័យមានគុណពិតមែនពុទ្ធធម៌ប្រសាងមានគុណមែនហើយក៏ជ្រះថ្លាហើយក៏មានបៃតិសบายចិត្តក្នុងពេលហ្នឹងបៃតិនឹងកើតជាមួយសោមនស្សក្នុងមហាកុសលហើយក៏មានសទ្ធាជ្រះថ្លាផងបៃតិផងសบายផងព្រឺសម្បល់ព្រឺស្បែកក្នុងពេលហ្នឹងដោយសារជ្រះថ្លាឧទាហរណ៍ថ្ងៃពិសាកបោជាថ្មីថ្មីក្នុងពេលហ្នឹងទៅមានចិត្តសោមនស្សហើយមានសទ្ធាជឿការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធជាបុគ្គលឯក្នុងលោកមានការកើតឡើងមានការត្រាស់ដឹងនឹងប្រតិភពក្នុងថ្ងៃនោះខែវិសាខនោះឯងហ្នឹងអញ្ចឹងបៃតិហ្នឹងដែលកើតរួមជាមួយនឹងសទ្ធាហ្នឹងជ្រះថ្លាផងសោមនស្សផងរីករាយផងបានបោជាឲ្យចិត្តជ្រះថ្លាញញឹមញញែមនឹកឃើញដល់បុណ្យដែលខ្លួនបានធ្វើសប្បាយចិត្តសទ្ធាក៏មានបៃតិក៏មានអញ្ចឹងវាធ្វើឲ្យសទ្ធាដែលកើតជាមួយសោមនស្សហ្នឹងកាន់តែជ្រះថ្លារីករាយសប្បាយហ្នឹងអញ្ចឹងអញ្ចឹងតែឆ្អែតកាយហ្នឹងគឺញ៉ាំងចិត្តសឹកដតីដតីទៀតឲ្យឆ្អែតជាមួយដែរព្រមទាំងចិត្តចិត្តក្នុងទីនោះគឺមហាកុសលចិត្តហ្នឹងឧទាហរណ៍ណាព្រោះមិនមែនតែកើតជាមួយមហាកុសលឯងកើតជាមួយលោភៈក៏មានដែរតែលើកតែរឿងបុណ្យចុះអញ្ចឹងពេលណាដែលកើតជាមួយនឹងចិត្តបុណ្យបៃតិហ្នឹងវាឆ្អែតជាមួយនឹងចិត្តបុណ្យរីករាយក្នុងចិត្តបុណ្យដែលខ្លួនបានធ្វើហ្នឹងដោយឆ្អែតដោយសប្បាយដោយរីករាយហ្នឹងឯងដោយបៃតិតែពេលខ្មែរយើងក៏ប្រែថ្ងៃនេះខ្ញុំមានបៃតិសោមនស្សរីករាយដែរពាក្យហ្នឹងគឺសោមនស្សឲ្យរីករាយទៀតសោមនស្សវារីករាយបៃតិហ្នឹងក៏វាឆ្អែតទៅហើយមិនមែនតែដាក់ពីជាន់គ្នាច្រើនពេកអញ្ចឹងថ្ងៃនេះខ្ញុំរីករាយខ្លាំងណាស់ប៉ុណ្ណឹងទៅបានថ្ងៃនេះខ្ញុំមានបៃតិថ្ងៃនេះខ្ញុំមានសោមនស្សតែប៉ុណ្ណឹងក៏បានដែរហ្នឹងហើយអញ្ចឹងសบายរីករាយឆ្អែតចិត្តចិត្តនឹងវាឆ្អែតតែកំយល់ពាក្យឆ្អែតដូចអាត្មានិយាយមិនអញ្ចឹងណាពាក្យខ្មែរយើងវាពិបាកយល់ហើយពេលខ្លះកំជាប់នឹងពាក្យប្រែហ្នឹងទី3អោតក្យៈបញ្ចប់បឋានោតក្យៈណាគោអញ្ចឹងយកហ្នឹងអានតក្យៈតក្យៈបច្ចប់យើងអានសង្កត់ណាបហ្នឹងអានជាមួយជើងចបច្ចយើងចដាក់សអុសអុហ្នឹងវាមានតម្រួតនៅខាងចុងមួយទៀតទៅជាចប់បច្ចប់ហើយដល់យើងខនេះវាជាតម្រួតមួយទៀតអញ្ចឹងប៉ាត់នេះទៅជាសង្កត់មួយទៀតទៅជាប៉ាត់ដែរបច្ចប់បឋាណាណាជាងសង្កត់ហ្នឹងហៅថាសង្យោគទាំងឡាយតាក់នេះក៏សង្កត់បនេះក៏សង្កត់ចុនេះក៏សង្កត់បនេះក៏សង្កត់អោតក្យបច្ច
ចុបបដ្ឋានាមានការរីករាយមានការរីកសាយអញ្ចឹងចិត្តហ្នឹងរីករាយសាយភាយនៅសក្តីសុខសោមនស្សហ្នឹងឯងណាអញ្ចឹងមានការរីករាយជាផលអញ្ចឹងធ្វើឲ្យចិត្តហ្នឹងរីករាយអញ្ចឹងផលហ្នឹងគឺរីករាយតែមានបិតិចិត្តហ្នឹងសុបាយរីករាយហើយដល់ទី4សេសខណ្ឌហັດណាយើងអានដែរសេសខណ្ឌខណ្ឌហ្នឹងយើងសង្កត់មួយទៅវាមានតម្រួតអានេះតយើងតតម្រួតមួយទៀតយើងធោយើងធោណោយើងធោខាងក្រោមនេះទៅជាថាត់ណាខណ្ឌថាត់តយៈបតតថាណាមិញញាតិញោមមានសំណុំពោអានបលៃអត់បានចាំងថ្មអានយឺតយឺតណាសេសខណ្ឌថាត់តយៈបតតថាណាមាននាមខណ្ឌ3ដែលនៅសល់ជាហេតុចិត្តចឹងខ្លួនឯងជាសង្ខារៈខណ្ឌដូច្នេះអាសង្ខារៈខណ្ឌហ្នឹងដកខ្លួនឯងចេញអញ្ចឹងមានខណ្ឌដតីទៀតដែលការរួមជាមួយអញ្ចឹងបើអត់មានវេទនាអត់មានសញ្ញាអត់មានវិញ្ញាណទេសង្ខារនេះក៏មិនអាចប្រព្រឹត្តទៅបានដែរអញ្ចឹងតើតែមាន3ទៀតជាហេតុចិត្តនាំឲ្យកើតអត់មានចិត្តកើតសង្ខារៈខណ្ឌក៏មិនកើតបានដែរចាប់បិតិចិត្តសឹកប៉ុណ្ណេះចាប់ហើយញោមមានអីឆ្ងល់ហ៎បិតិគុណទី4ហ្នឹងវាគុំសុំម្ដងទៀតគុណចាស់មានន័យថាបើអត់មានវេទនាអត់មានសញ្ញាអត់មានវិញ្ញាណកើតទេសង្ខារខណ្ឌដែលជាបិតិបុបិតិវាជាសង្ខារខណ្ឌពួកខណ្ឌវាមាន5តែនាមធម៌ដែលអាចប្រកបគ្នាវាមាន14ទេវេទនាខណ្ឌសញ្ញាខណ្ឌសង្ខារខណ្ឌនិងវិញ្ញាណខណ្ឌអាចជាសម្បយុត្តបច្ច័យបានប្រកបជាមួយគ្នាបានប៉ុន្តែរូបអត់ទេมันអាចប្រកបជាមួយនាមបានទេដូច្នេះត្រូវការវេទនាខណ្ឌគឺវេទនាចិត្តសឹកសញ្ញាខណ្ឌគឺសញ្ញាចិត្តសឹកនិងវិញ្ញាណខណ្ឌទូចិត្តទាំងអស់ហ្នឹងតែបិតិអាចកើតបានតាមសំគូមិនមែនចិត្តទាំងអស់ទេតែវិញ្ញាណខណ្ឌអង្គធម៌បានដល់ចិត្តទាំងអស់តែវាកើតតាមសំគូគឺចិត្តជាសោមនស្សហ្នឹងជាវិញ្ញាណខណ្ឌប៉ុណ្ណឹងយោ